រឿងពីរយ៉ាងដែលគ្នាគួរតែដឹងមុននឹងចូលក្លឹប X Zoom រឿងទី1តិចទៅច្រឡំពាក់បែប Gen Z បែកមើលមកចូលក្លឹប X Zoom អីទៅ no ហ៊ានពាក់អញ្ចឹងចូលចំណោមគេអត់ចោះទេអញ្ចឹងដើម្បីចូលចោះអ្នកគ្នាគួរតែមានខោកបយមួយហើយសាច់កណាត់មួយជើងហ្នឹង recommend មកពីជើងសុកធម្មតាយើងនឹងមកហើយចោលអត់បានទេជាមួយនឹងមួកមួយទៀតអញ្ចឹងមានតែមួយសិតហ្នឹងគឺ OK ហើយហើយបើសម្រាប់រឿងទី2គឺម៉ូតសក់នឹងហ្មងអ្នកទាំងគ្នាបើថាអ្នកគ្នាចេញមកម៉ូតសក់ចេញមកមានភ្លីអីហ្នឹងសាបឆឹងសាបឆឹងតែបើថានេះម៉ូតសក់វីមកចំហៀងចែដឹងតែចូលចោះ100%ហ្មងតែធ្វើម៉ូតសក់ហ្នឹងអត់ចេញទេនេះ recommend ហ្មងឲ្យប្រើជាមួយនឹង Air Lip Hair Vitamin ហើយមិនភ័យទេផលិតផលហ្នឹងមិនបោះតែលេខ2ទេផលិតផលរបស់ប្រទេសឥណ្ឌូនេស៊ី100%យប់ហ្នឹងចូលក្លឹប X Zoom អញ្ចឹងខ្ញុំប្រើជាមួយនឹងកំប៉ុងពណ៌លឿងនេះប្រើតែមួយគ្រាប់ទេគ្រាន់តែធ្វើការបន្តក់លើដែរញីថ្នមថ្នមហើយធ្វើការលាបនៅលើសក់របស់យើងគឺនឹងឃើញសក់របស់យើងចេញមកឡើងភ្លឺទន់ឡោះហឡងយកតែម្ដងលាបវីតាមីន hair ហ្នឹងមានទៅដល់5ពណ៌នេះអាចជ្រើសរើសពណ៌ទៅតាមប្រភេទបញ្ហាសក់របស់អ្នកទាំងគ្នាបានហើយចង់បរោទិញស្រួលលេនៅគ្រប់បញ្ចូល Revlon ទាំងអស់ទូទាំងប្រទេសកម្ពុជាថាចង់ដឹងព័ត៌មានកាន់តែច្បាស់មែនទេ follow ជាមួយនឹង TikTok Elip Cambodia ឬក៏ Facebook page Elip Cambodia ម្នាក់មួយទៅ។